bà lưu cho con bao nhiêu mấy ông tay nhóm bên tôi xa về tôi xa bán lưu đồng nạn mua để tính đây nhóm nữa nha mua tư phổ tư ấy dậy tư phổ nữa nha nơi được còn nó hai nhóm bao bên chơi phở thì cha có bánh bỏ tôi xa bao nhiêu bao con nó có bánh hay bên tay có thể chạm ao được sạc nó lưu mà tôi còn tôi chẳng nha hai nhóm bên chơi đa tăng tôi còn ម្ចាស់ដីធ្លាក់ខ្លួនខ្លាយជាវិកលចរិតព្រោះបុគ្គលតេងមូនីកាៀបក្រឡាស៊ីតែស៊ីមិនដាច់ព្រោះមានផ្កាយ3ខ្លំមើលដើម្បីចាប់ខ្លួនតាមដីកាបើមិនចូលខ្លួនដោះស្រាយខ្ញុំសូមណែនាំឲ្យលោកអ្នកប្រើអសត់ពូដែនមីជួយបំបត្តិឈឺក្បាលនិងរោគប្រកាំងយ៉ាងមានប្រសិទ្ធភាពខ្ពស់ពូដែនមីកាលពីថ្ងៃទី21ខែសីហាឆ្នាំ2023គ្រួសារអ្នករងគ្រោះម្នាក់ក្នុងចំណោមបីនាក់បានផ្ដល់បទសម្ភាសន៍ដាច់មុខដល់អង្គភាពព័រមានធានអឹមថាគ្រួសារពួកគាត់កំព្រាឪពុកម្ដាយមានភាពលង្ហិតងងក្រលំបាកទាំងខ្លួនផ្ទាល់មានអាការៈឈឺរ៉ាំរ៉ៃបានមូលមីគ្នាសម្រេចលក់ដីគេរបស់គ្រួសារក្នុងទឹកប្រាក់ជិត30ម៉ឺនដុល្លារ ដែលដីនោះស្ថិតនៅភូមិលេខ3ឃុំស្វាយរលំស្រុកស្អាងខេត្តកណ្ដាលដែលមានទំហំ384ម៉ែត្រការ៉េលក់ទៅឲ្យបុគ្គលទី2ដែលមានឈ្មោះថាតេងមូនីកាអាយុ32ឆ្នាំនិងដៃគូកនឆាំពៀនឈ្មោះថាហ៊ុនកំឡានៅដើមខែមីនាឆ្នាំ2023ពួកគាត់បានយកប្រាក់ទៅកក់ចំនួន 20,000 ដុល្លារដោយមិនធ្វើក្រដាស់ស្នាមអ្វីទាំងនៅនឹងផ្ទះអ្នកលក់ដីនោះ ប៉ុន្តែប៉ុន្មានម៉ោងក្រោយមកបុគ្គលតេងមូនីកាមកសុំប្រាក់ខ្លះៗត្រឹម2500ដុល្លារយកទៅវិញជាធ្នូរត់ឯកសារផ្សេងៗនៅក្នុងថ្ងៃបន្ទាប់ទាំងអ្នកលក់អ្នកទិញចូលធ្វើឯកសារបន្លំបន្លំបង្វែរដានក្រោមគំនិតកខ្វក់របស់បុគ្គលតេងមូនីការៀបគម្រោងទុកជាមុនដិតមេដៃ ហើយឯកសារក៏មិនអោយដែរថាចាំគេយកទៅម៉ាសេតបន្ទាប់មកក៏នាំម្ចាស់ដីដែលគ្មានទូរស័ព្ទទំនើបប្រើទៅធនាគាររំពេចនោះបុគ្គលហ៊ុនកំឡាត្រៀមទូរស័ព្ទទំនើបប្រើលេខគាត់តែប្រើអត្តសញ្ញាណប័ណ្ណឈ្មោះឈៀងណាវីដើម្បីបង្កើត ការទូរស័ព្ទដើម្បីទទួលប្រាក់បានភ្លាមៗនោះប្រាក់ក៏ត្រូវបានទទួលចិត្តដប់ម៉ឺនដុល្លារក្នុងកងស្រាប់តែហ៊ុនកំឡានេះលួចបាញ់ចេញពីកងលោកស្រីឈៀងណាវីចូលទៅកងខ្លួនឯងដែលមានឈ្មោះហ៊ុនកំឡាធ្វើដោយអត់ដឹងរឿងអីអញ្ចឹងរហូតដល់សប្តាហ៍ថ្ងៃនេះសូមស្ដាប់បទសម្ភាស ជាណាវីខ្លួននឹងខ្ញុំអត់បានដឹងព្រោះខ្ញុំពុំឈឺបានគេទេមកហូតតែកាយទៅបងទៅជាមួយគ្នាមានបងប្អូនបងទៅម្នាក់ទៀតទេអត់ទេទៅតែខ្ញុំឈឺសុខលែងឈឺសុខលែងចាគេមកទេឃើញថាបងប្អូនរបស់បងហ៎បងប្អូនតែគេមកទៅខ្ញុំទេបើយោងតាមលោកផ្កាយ 3 ម្នាក់ក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបានប្រាប់អង្គភាពព័រមានធានអឹមថាអ្នកលក់ដី គ្នាចង់បានលុយមិនមែនយកប្លង់ដីទៅបញ្ចាំដោយបុគ្គលអ្នកទិញដីតេងមូនីកានិងហ៊ុនកំឡាបានរៀបចំជួលមេធាវីធ្វើឯកសារឲ្យម្ចាស់ដីផ្តិតមេដីទៅលើឯកសារបញ្ចាំនោះទេហើយភាពមិនប្រក្រតីនោះលឺថាអ្នកដែលផ្តិតមេដីចំពោះមុខមេធាវីលោកដារ៉ានោះគឺគ្មានអ្នកស្រីឈៀងសុកលេងនោះទេតែទោះជាយ៉ាងណា ធានអឹមនឹងសាកសួរទៅលោកមេធាវីថាជាការពិតតែឬទេបើគិតតាមផ្លូវច្បាប់រាល់ភាគីពាក់ព័ន្ធត្រូវតែមកដិតមេដៃចំពោះមុខសូមស្នាប់បទសម្ភារអញ្ចឹងទៅតែផ្ដិតមេដៃនៅមុខធីវីហ្នឹងមុខមេធាវីហ្នឹងមកទៅតែបងឯងចាព្រោះបងគិតព្រមចង់ទាយកតាំងពាក់កណ្ដាលហ្មងដល់ដៃរបស់ខ្ញុំហ្នឹងណាចាហ្នឹងមិនទៅដល់ឡើងមេធាវីហ្នឹងហ៎បាទចាទៅដល់ប្រចាំក៏តាមបងឯងនៅឈាមណាចាំពេលផ្ដិតមេដៃអ្នកមួយដែរគេ
lại gặp lúc chúng chơi đá tam có tư đọc bên mê thì những cái của anh thả lại đặt đi của mà anh chẳng tổ bình thường chẳng á dương có ok thế cục đất đầy cái tư chà đọc với hai dương tay thêm mình bánh lớn lưng thì địa kia chẳng chẳng quát chung tư thì địa kia quát nắng á còn anh em thoát được tại nhật ban bánh cái tám hay em xua lôi cái tháp bông lôi mà cái tám xua bu anh ta ngày xua sạp bông nè nâng mình nẹ nà mình nẹ môi tinh đầy nhóm nắng á của mình nẹ xoan dài ngày đá đọc với đoàn ai nâng tới chào
chọp rồi tôi ta lớn vậy tới nhom ở ban mưa bóng nhom mưa gồng đánh chứ bây giờ sẽ chơi so phong à bằng mưa mấy cái trà nó bộ đại dương chân ban như là ngộn cho nó khiếm xâm lên nó mày lúc nè ประอสดโปดันมิงช่วยบำบัดชื่อกบาลหนึ่งรคประกังอย่างมีประสิทธิภาพขั้วโปดันมิง